សួស្តីបងប្អូនឥឡូវយើងបន្តទៅលំហាត់យើងមួយទៀតអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការគូររូប 3D platform នេះមួយអូខេអញ្ចឹងឥឡូវយើងចូលអនុវត្តទាំងអស់គ្នាអញ្ចឹងដំបូងនេះគឺខ្ញុំធ្វើការប្រើជាមួយនឹង Elip Tool បាទចុចនៅលើ Elip Tool មកអញ្ចឹងកន្លែងនេះគឺខ្ញុំគូរៀងល្វែងតិចបាទខ្ញុំអត់ចុច Save ទេប៉ុណ្ណឹងបន្តមកទៀតគឺខ្ញុំឈរនៅលើ Elip ហ្នឹងខ្ញុំចូល effect ខ្ញុំចូលពីថា 3D យោរីវលបាទអញ្ចឹងពេលដែលយើងចូលទៅគឺវានឹងចេញជារៀងផ្លែប៉មនឹងអូតូតែម្ដងហើយយើងអាចបើកទិសដៅវាដែលយើងចង់បានហើយយើងចុចអូខេមកអូខេអញ្ចឹងបើសិនជាផ្លែប៉មនេះវារៀងល្វែងអញ្ចឹងបងប្អូនចង់ឲ្យវារៀងស្រួចបងប្អូនអាចកែវាបានដោយបងប្អូនចូល direct screen tool បងប្អូនប្រយ័ត្នធំចុចចំឲ្យចំណុចខាងក្រោមនេះបាទ click វាមួយមកចាប់ទាញចុះក្រោមអញ្ចឹងយើងនឹងបានផ្លែប៉មរៀងខ្ពស់ចេះវិញអូខេអញ្ចឹងប៉ុណ្្នឹងទេហើយអ្វីដែលយើងត្រូវធ្វើបន្ទាប់ទៀតខ្ញុំរួមវាទូតិចអ្វីដែលយើងត្រូវធ្វើបន្ទាប់ទៀតគឺយើងគូវាជាមួយនឹងតោងហើយនឹងស្លឹកបាទតោងហើយស្លឹកនេះគឺយើងប្រើជាមួយនឹង pen tool គូក៏បានយើងប្រើជាមួយនឹងប្រាស់នេះគូក៏បានដែរបើថាខ្ញុំយកប្រាស់គូទៅវាចេញចេះមកនេះជាមួយនឹងគូប្រាស់ហើយយើងគូតោងបែបនេះចុះបន្តមកទៀតធ្វើការបដូរពណ៌វាទៅបាទពណ៌ចង់ចាស់បន្តមកទៀតគឺខ្ញុំធ្វើការគូស្លឹកបាទប្រើ pen tool ពត់ស្លឹកដរសិន tool តែប៉ណ្ណឹងបន្តមកទៀតខ្ញុំធ្វើការបដូរពណ៌ស្លឹកហើយខ្ញុំទាញវាបញ្ចូលជាមួយនឹងតោងអូខេខ្ញុំរញវាទៅក្រោយទៅមើលស្ដាំយកពេលថា range send to back ប៉ណ្ណឹងខ្ញុំបរួមស្លឹកឲ្យទូចតិចអូខេអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្ទាប់បងប្អូនឃើញថាតោងរបស់វានេះវាលៀនចេញមកខាងក្រៅគេតោងមកគេនៅខាងក្នុងអញ្ចឹងកន្លែងនេះបងប្អូនអាចកាត់ខាងក្រៅនេះចោលដោយបងប្អូនប្រើ pen tool ធ្វើការកាត់វាឲ្យស្មើជាមួយនឹងមាត់ខាងក្នុងនេះបាទចាំបើសិនជាយើងអត់កាត់ទេមើលទៅដូចវានៅពីលើអញ្ចឹងណាតវាប៉ុណ្ណឹងមកបងប្អូនចុចលើ selection tool វិញចុចស៊ីឲ្យជាប់ select ជាមួយនឹងតោងបាទហើយចូល pathfinder ធ្វើការកាត់ផ្ដាច់បាទយកទី2នេះមកកាត់ផ្ដាច់ប៉ុណ្ណឹងបន្តមកទៀតបងប្អូន select ទាំងអស់បងប្អូនយកពាក្យថាគ្រប់បាទដើម្បីឲ្យភ្ជាប់គ្នាណាអូខេអញ្ចឹងប៉ុណ្ណឹងអ្វីដែលយើងត្រូវធ្វើទៀតគឺយើងគូជាមួយនឹងចានបាទអញ្ចឹងចាននេះគឺខ្ញុំប្រើ pen tool យកមកកាត់ឲ្យរាងកោងឡើងទៅលើអញ្ចឹងកន្លែងនេះបើសិនជាបងប្អូនចង់បានចានចប៉ាត់បងប្អូនត្រូវកាត់វាឲ្យទាចង់បានចានរាងក្លោមបងប្អូនកាត់វាឡើងទៅលើអូខេប៉ុណ្ណឹងហើយខ្ញុំចន្លងពណ៌គេមួយហើយខ្ញុំឈរនៅលើវាខ្ញុំចូល 3D Dry Effect 3D Revol បាទតោះទៀតយើងកែវាមកបបិលវាគេយើងបបិលវាទៅតាមរឿងដែលយើងចង់បានចុចអូខេចុះយើងអាចកែវាបន្ថែមបានទៀតកន្លែងនេះណាចង់ឲ្យចាមរឿងខ្ពស់តិចទាញវាមកអូខេប៉ុណ្ណឹងហើយខ្ញុំដាក់វាបញ្ចូលហើយខ្ញុំរញចាននឹងទៅក្រោយមើលស្ដាំ rank send to back
ហើយប៉មនេះដាក់បញ្ចូលមកអញ្ចឹងប៉មនេះបងប្អូនចង់ដាក់ចំនួនប្រមាណក៏បានដែរបងប្អូនអាចគប2វា2 3ទៅហើយបដូរពណ៌ខុសៗគ្នាទៅអូខេអញ្ចឹងខ្ញុំដាក់តែ1ទេអញ្ចឹងដើម្បីឲ្យឃើញប៉មនៅក្នុងចានបងប្អូនកន្លែងនេះបងប្អូនគូជាមួយនឹងអេលីប1បាទចុចអេលីបហើយពណ៌ fill នេះអត់ចាំបាច់ដាក់ទេបងប្អូនដាក់ stroke សោកដាក់ពណ៌ខ្មៅមួយចោលទៅហើយធ្វើការគូបាទចឹងគូបងប្អូនត្រូវគូអេលីបហ្នឹងឲ្យស្មើជាមួយនឹងមាត់ចានខាងមុខនេះបានមើលទៅឃើញចូលណាបើសិនតែវាអត់ស្មើទេបងប្អូនកែវាបន្ថែមមក direction 2បាទប៉ុណ្ណឹងហើយបងប្អូនអាកន្លែងនេះធ្វើម៉េចឲ្យផុតតោងនេះអាបងអេលីបហ្នឹងទាញវាឡើងទៅលើឲ្យផុតតោងនេះបន្តមកទៀតគឺបងប្អូន select នៅលើរង្វង់ដែលយើងគូហើយ select ជាមួយនឹងផ្លែប៉មបាទហើយបងប្អូនចុចមៅស្ដាំយកទៅថា make clipping mask អញ្ចឹងប៉មនេះគឺវានឹងចូលទៅក្នុងចានហ្នឹងបាទអូខេប៉ុណ្ណឹងបន្តមកទៀតនឹងស្លាយទាំងអស់ហ្នឹងមកមៅស្ដាំយកទៅថាគ្រប់អូខេអញ្ចឹងរួចរាល់អូខេអញ្ចឹងតាក់ទងនឹងការគូផ្លែប៉មនេះគឺមានប៉ុណ្ណឹងហើយវីដេអូនេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនា